ទូរទស្សន៍នឹងជួនជិតទីក្រុមតតនេះសូមអញ្ជើញតាមដានទស្សនាព័ត៌មានរបស់ទូរទស្សន៍ជាតិកម្ពុជាផ្ដើមជាដំបូងខ្ញុំបាទសូមជម្រាបជូនមេត្តាការសំខាន់សំខាន់នេះថ្ងៃនេះសម្ដេចកតេប្របណ្ឌិតបុរនីហ៊ុនសែនប្រធានកិច្ចការប្រកាសក្រហមកម្ពុជាអញ្ជើញចែកអំណោយជូនប្រជាពលរដ្ឋរងគ្រោះដល់ចំនួនទឹកភ្លៀងនៅខេត្តប៉ៃលិនជាបន្តសូមអញ្ជើញតាមដានទស្សនាព័ត៌មានពីស្ដាដែលមានជាបន្តបន្តដូចតទៅ ไปลันคือจิตคาดมวยทัดขนองลำดับถนะขาดพรำได้ตัวร้องครัวดอยจำนวนตึกเพียงทวนทงเชียงเกขนองจำนำขาดเตียงดอกประบายได้บานร้องครัวดอยตึกจำนวนเนชนามปีปอนดับใบหอยครัวทอมเชียดได้มันทรวบเมียนขนองขาดไปลันนี้บานมังกอไอเมียนการ้องพอลปักพอลโคยคาดพอลำน้ำหนึ่งเฮท่ารัชนาสมปวนสังคมจีจรานพร้อมเตียงบรรดาลเอาไอพเจ้าประชีพรอด จำนวนปีปอนด์ดับประมวยขนองเตยตึกหกกัดหนึ่งเล็กลงขนองนุ่เตะจำนวนมวยปอนด์ปรำรอยกันสบายขนองเล็กตรำตึกปีกมพูไม่แมดดอนเล็กดมบลเตะบัดหนึ่งเมียนเตะจำนวนบุญรอยมาเผยใบขนองเตี้ยเตยตึกหกบกดัวหลุมหนึ่งปางตือบัดแต่มาดอง ទោះបីបច្ចុប្បន្នទឹកចំនួនបានស្រកចុះទៅហើយក្តីតែគ្រោះធម្មជាតិនេះបាននឹងកំពុងបន្សល់ទុកនៅបញ្ហាលំបាកជាច្រើនសម្រាប់ការដោះស្រាយមិនតែប៉ុណ្ណោះថែមទាំងបានបន្សល់ទុកនៅការលំបាកនិងធ្វើឲ្យប្រជាពលរដ្ឋជាងពីពាន់គ្រួសាររងផលប៉ះពាល់និងខ្វះខាតស្បៀងសម្រាប់ជីវភាពប្រចាំថ្ងៃ ជាការឆ្លើយតបចំពោះគ្រោះមហន្តរាយខាងលើនេះនិងដើម្បីរួមចំណែកជួយសម្រាលទុកលំបាករបស់បងប្អូនប្រជាពលរដ្ឋរងគ្រោះដោយចំនួនទឹកភ្លៀងក្នុងខេត្តប៉ៃលិនក្នុងនាមជាជំនួយការឲ្យអាជ្ញាធរសាធារណៈលើវិស័យមនុស្សធម៌នៅព្រឹកថ្ងៃទី26ខែតុលាឆ្នាំ2013សម្ដេចកតេប្រិមរិទ្ធបុរនីហ៊ុនសែនប្រធានគណៈកម្មការក្រហមកម្ពុជា រួមដំណើរដោយលោកជំទាវអានីសុកអានអនុប្រធានទីមួយគណៈកម្មការក្រហមកម្ពុជានិងលោកជំទាវជាសមាជិកគណៈកម្មាធិការកណ្ដាលគណៈកម្មការក្រហមកម្ពុជាលោកជំទាវជាភរិយាថ្នាក់ដឹកនាំបានអញ្ជើញសួរសុខទុក្ខនិងនាំយកអំណោយមនុស្សធម៌របស់គណៈកម្មការក្រហមកម្ពុជាទៅចែកជូនប្រជាពលរដ្ឋរងគ្រោះដោយចំនួនទឹកភ្លៀងចំនួន2600គ្រួសារមកពីស្រុកសាឡាក្រៅនិងក្រុងប៉ៃលិនខេត្តប៉ៃលិន អញ្ជើញចូលរួមក្នុងពិធីនេះដែរមានវត្តមានអាចម្ដងនីដំសណៃគុណគឹមអគ្គមេបញ្ជាការរងនិងជានាយសេនាធិការចម្រុះនៃកងយុទ្ធពលខេមរៈភូមិន្ទនិងអាចម្ដងលោកជំទាវជាប្រធាននិងសមាជិកសមាជិកាក្រុមប្រឹក្សាខេត្តអភិបាលរងខេត្តនិងថ្នាក់ដឹកនាំសមាជិកសមាជិកាសាខាកិច្ចការក្រហមកម្ពុជាខេត្តប៉ៃលិនជាច្រើនរូបទៀត តាមរបាយការណ៍របស់អាយចដំអ៊ីឈៀនអភិបាលខេត្តនិងជាប្រធានកិត្តិយសសាខាកិច្ចការក្រហមកម្ពុជាខេត្តប៉ៃលិនឲ្យដឹងថាស្ថានភាពចំនួនទឹកភ្លៀងនៅខេត្តប៉ៃលិនមានសន្ទុះហូរបុកខ្លាំងណាស់ដោយសារតែទឹកបានហូរធ្លាក់ចូលខេត្តប៉ៃលិនចេញពីប្រភពបួនកន្លែងខុសគ្នាប្រភពទី1គឺទឹកហូរធ្លាក់ពីតំបន់ជួរភ្នំខៀវកាត់តាមសង្កាត់ទាំង4របស់ក្រុងប៉ៃលិនឈ្មោះទៅកាន់ទីទំនាបរបស់ខេត្តគឺឃុំស្ទឹងត្
ทับไซหนึ่งสกปงน้ำร้อนขาดจันทบุรีประเทศไทยโฮโจสตึงพนมก้อยบกชบัวตะคุ้มสตึงตรองดุดเนื้อหนึ่งประพบติใบคือตึกโฮทะเลปีดำบอลพนมสร้องหนึ่งพนมแหวงโฮบกตะกันภูมิโกนดำไรคมสตึงตรองหนึ่งประพบติบวนปีสตึงประพุทธสตึงกำเรียง
ក៏ហោចូលទៅកាន់ឃុំស្ទឹងត្រង់ផងដែរដូច្នេះឃុំនេះត្រូវទឹកលិចគ្របដណ្ដប់លហលហេវគ្មានកោះគ្មានត្រ້ອຍប្រៀបដូចជាបឹងទន្លេសាបដែលកន្លែងខ្លះទឹកលិចមានកម្ពស់ពី2ម៉ែត្រទៅ8ម៉ែត្រលិចបាត់ដំបូលផ្ទះទាំងស្រុងតែម្ដងសន្ទុះទឹកបានហូរបុកអូផ្ទះប្រជាជនតាមជ្រលងទំនាបនិងតាមដងអូតាមមាត់ស្ទឹងបាត់ផ្ទះទៅអស់ចំនួន 200 ម្ភៃបីខ្នងប៉ុន្តែអ្វីដែលជាមោទនភាពនិងជាសេចក្ដីរីករាយគឺក្នុងស្ថានភាពគ្រោះអាសន្ននោះក្រោមមេឃខ្មៅងឹតភ្លៀងធ្លាក់ជន់ជ្រាំមិនឈប់ឈរទឹកល្អកកកំពុងហូរឡើងយ៉ាងខ្លាំងកងកម្លាំងអាជ្ញាធរនិងមន្ត្រីរាជការជុំវិញខេត្តជាពិសេសកម្លាំងយុវជនកាកបាទក្រហមសហភាពសហព័ន្ធយុវជនបានពុះពៀរប្រើគ្រប់មធ្យោបាយគ្រប់លទ្ធភាពទាំងអស់ដោយជាការប្រើពងកងឡានតោងប៊ីដុងទឹក ទូកម៉ាស៊ីនទូកចៅរំដោះប្រជាជនយើងដោយមិនប្រកាន់នៅក្នុងនយោបាយអ្វីទាំងអស់នាំមកកាន់ទីទួលសុវត្ថិភាពដោយពុំមាននរណាម្នាក់ត្រូវបានបាត់បង់ជីវិតឡើយឯកឧត្តមបានបញ្ជាក់ទៀតថាគ្រោះធម្មជាតិនេះបានធ្វើឲ្យផ្ទះប្រជាជនចំនួន 2193 ខ្នងរងផលប៉ះពាល់និងលិចលង់ក្នុងនោះមានផ្ទះចំនួន 1523 កៅសិបីខ្នងត្រូវលិចត្រាំទឹកពីកម្ពស់ 1 ម៉ែត្រដល់លិចដំបូលផ្ទះបាត់ និងមានផ្ទះចំនួន462ខ្នងទៀតត្រូវទឹកហូរបុកដួលរលំនិងប៉ាងទៅបាត់តែម្ដងឆ្លើយតបនឹងសភាពការជាក់ស្ដែងនេះគណៈដឹកនាំខេត្តនិងសាខាកាកបាទក្រហមកម្ពុជាខេត្តប៉ៃលិនព្រមទាំងសប្បុរសជនក្នុងខេត្តបានចូលរួមផ្ដល់ស្បៀងអាហារនិងសម្ភារៈជួយរំដោះទុក្ខលំបាកប្រជាជនទាំង 2163 គ្រួសារជាបន្តអាសន្ននិងដោយរយៈរយៈរួចអស់ហើយប៉ុន្តែប្រមាណនៃការឆ្លើយតបខាងលើនេះនៅមានកម្រិតនៅឡើយ ជាមួយនឹងការពំនាំនៅព្រឹកបណ្ដំផ្ញើសាកសុសុខទុកនិងព្រឹកហឫទ័យនិករលឹកដល់ជ្រាលជ្រៅបំផុតពីព្រះករណាជាអង្គម្ចាស់ជីវលិតវងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរព្រះប្រធានកិត្តិយសកាកបាទក្រហមកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ជូនចំពោះប្រជាពលរដ្ឋរងគ្រោះទាំងអស់ដែលមានវត្តមាននៅក្នុងថ្ងៃនេះ សម្ដេចកតេប្រមនិតបរិញ្ញហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាជំនួសមកឲ្យប្រជាប្រដ្ឋដែលទទួលផលពីកាកបាទក្រហមកម្ពុជាទាំងអស់សូមថ្លែងអំណរប្រជាជនយ៉ាងជ្រាលជ្រៅចំពោះព្រះករណាព្រះមហាក្សត្រនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរដែលប្រអង្គតែងតែប្រោសប្រជាទាននៅប្រជាទ្របជូនកាកបាទក្រហមកម្ពុជាជារៀងរាល់ខែនិងត្រីមាសរួមចំណែកជាមួយនឹងសប្បុរសជន ទាំងជាតិនិងបរទេសដើម្បីជួយដោះស្រាយនិងសម្រាលការលំបាកខ្វះខាតរបស់ប្រជាប្រដ្ឋជាកូនចៅចៅទួតរបស់ព្រះអង្គនៅទូទាំងព្រះរាជាណាចក្រកម្ពុជាសម្ដេចកតេប្រមនិតមានប្រសាសន៍ថាជាការពិតស្បៀងសម្ភារៈទាំងអស់ដែលកាកបាទក្រហមកម្ពុជានាំយកមកដល់ជូនប្រជាប្រដ្ឋរងគ្រោះទាំងអស់គឺសុទ្ធតែជាអំណោយប្រកបដោយទឹកចិត្តមនុស្សធម៌របស់សប្បុរសជនគ្រប់មជ្ឈដ្ឋានទាំងក្នុងនិងក្រៅប្រទេស ដែលគេមានការជាទុកចិត្តលើកាកបាទក្រហមកម្ពុជាយើងហើយបានបរិច្ចាគជាថវិកានិងសម្ភារៈផ្សេងៗសម្រាប់ជាការចូលរួមចំណែកជួយសម្រាលនៅទុកលំបាករបស់ប្រជាប្រដ្ឋយើងក្នុងពេលជួបប្រទះគ្រោះធម្មជាតិជាក់ស្ដែងក្នុងពេលដែលប្រជាប្រដ្ឋកម្ពុជាបាននឹងកំពុងរងគ្រោះដោយទឹកជំនន់នេះឆ្នាំនេះមានសប្បុរសជនទាំងជាតិនិងអន្តរជាតិបានចូលរួមចំណែកយ៉ាងសស្រាក់សស្រាំជាបន្តបន្ទាប់ជួយដល់ប្រជាប្រដ្ឋយើងនៅតាមបណ្ដាមូលដ
ជិតបួនម៉ឺនគ្រួសារហើយបានទទួលអំណោយមនុស្សធម៌ពីកាកបាទក្រហមកម្ពុជាសម្ដេចគតិប្រធានមានប្រសាសន៍ថាការជួយដល់ប្រជាពលរដ្ឋរងគ្រោះរបស់កាកបាទក្រហមកម្ពុជាគឺមានវិសាលភាពធំធេងណាស់ពលគឺមិនអាចធ្វើព្រមព្រំគ្នាក្នុងពេលតែមួយបានឡើយចំពោះមុខយើងត្រូវជ្រើសរើសប្រជាពលរដ្ឋដែលរងគ្រោះខ្លាំងជាងគេនៅតាមបណ្ដាខេត្តដែលរងគ្រោះទាំងអស់ដើម្បីផ្ដល់អំណោយមនុស្សធម៌នេះ ជូនមុនជាអធិភាពហើយអ្នករងគ្រោះដទៃទៀតនឹងទទួលបានជាបន្តបន្ទាប់នៅពេលក្រោយដែលឡែកចំពោះប្រជាពលរដ្ឋដែលរស់នៅតាមជាប់ដងទន្លេនោះគឺមិនអាចចាត់ទុកជាអ្នករងគ្រោះធ្ងន់ធ្ងរទេព្រោះថាស្រុកទន្លេគឺតែងតែមានទឹកលិចជាអាលីជីនៅរដូវទឹកដំឡើងហើយប្រជាពលរដ្ឋបានត្រៀមលក្ខណៈសម្បត្តិគ្រប់បែបយ៉ាងសម្រាប់ការរស់នៅរបស់ពួកគេជារៀងរាល់រដូវទឹកឡើងនេះ ដូច្នេះទើបកាកបាទក្រហមកម្ពុជាត្រូវចាត់វិធានការបន្ទាន់ជួយដល់អ្នកដែលរងគ្រោះខ្លាំងជាងគេជាមុនជាពិសេសគឺបងប្អូនដែលបានជម្លៀសខ្លួនទៅរស់នៅម្ដងអាសន្នលើទីទួលសុវត្ថិភាពសម្ដេចគតិប្រធានបានបញ្ជាក់ទៀតថាការជួយដល់ប្រជាពលរដ្ឋរងគ្រោះវាមិនមែនជាទូនីតិផ្ដាច់មុខរបស់
រីករដ្ឋាភិបាលរបស់កាកបាទក្រហមកម្ពុជាឬក៏របស់អញ្ញាធរដែនដីនោះទេប៉ុន្តែវាជាភារកិច្ចរួមរបស់យើងគ្រប់គ្នាដែលជាជនរួមជាតិខ្មែរដែលតែងតែមានប្រពៃណីជួយគ្នាទៅវិញទៅមកក្នុងគ្រាមានអាសន្នកើតមានឡើង តាមរយៈនេះដែរសម្ដេចកតេប្រមនិតប្រធានបានថ្លែងអំណរគុណនឹងកោតសរសើរចំពោះបណ្ដាអង្គការជាតិនិងអន្តរជាតិក៏ដូចជាសប្បុរសជននានាដែលបានជួយឧបត្ថម្ភដល់ប្រជាពលរដ្ឋរងគ្រោះក្នុងរយៈពេលទឹកជំនន់នេះព្រមទាំងបានអំពាវនាវឲ្យបន្តនូវសកម្មភាពនេះទៀតតាមរយៈការជួយដល់កាកបាទក្រហមកម្ពុជាឬក៏អាចមានលទ្ធភាពចុះមកចែកជូនដល់ផ្ទាល់ខ្លួនឯងរឹតតែជាការប្រសើរដែរ សម្ដេចកតេប្រមនិតក្នុងនាមកាកបាទក្រហមកម្ពុជានិងជំនួសមុខឲ្យថ្នាក់ដឹកនាំប្រសិទ្ធភាពនិងរដ្ឋាភិបាលបានថ្លែងអំណរគុណនិងកោតសរសើរចំពោះសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់កងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទព្រមទាំងអាជ្ញាធរដែនដីនិងសាខាកាកបាទក្រហមកម្ពុជានៅតាមបណ្ដាខេត្តរងផលប៉ះពាល់ដោយទឹកជំនន់ទាំងអស់ដែលបានយកចិត្តទុកដាក់ក្នុងសកម្មភាពជួយជម្លៀសប្រជាពលរដ្ឋទៅកាន់ទីទួលសុវត្ថិភាពបាន
ដែលបានបង្ហាញពីការប្រយុទ្ធរបស់ខ្មែរក្រហមនៅកម្ពុជាបាទ សំណាក់គតិប្រមនុស្សបានបញ្ជាក់ថាយើងទាំងអស់គ្នាពិតជាមិនចង់ឲ្យកើតឡើងនៅគ្រោះមហន្តរាយនេះឡើយប៉ុន្តែវាជាបាតុភូតធម្មជាតិគ្មាននរណាអាចបញ្ជាបានឡើយហើយអ្វីដែលយើងអាចធ្វើបាននោះគឺការជួយជំនះបងប្អូនទៅកាន់ទីទួលសុវត្ថិភាពនិងផ្ដល់ជាស្បៀងសម្រាប់ការហូបចុកប៉ុណ្ណោះក្នុងគ្រាអាសន្ននេះហើយការផ្ដល់នៅអំណោយនេះទៀតសោតគឺការក្បត់ក្រហមកម្ពុជាមិនបានប្រកាន់ឬរើសអើងបព្វពួកនៅក្នុងនយោបាយជាតិសាស្
ហើយទទួលរងគ្រោះគឺសុទ្ធតែទទួលបាននៅការឧបត្ថម្ភពីកាកបាទក្រហមកម្ពុជាស្មើស្មើគ្នាគ្រប់ក្រុមគ្រួសារគ្រាន់តែគ្រួសារមានសមាជិកច្រើនបរិភោគបានរយៈពេលខ្លីហើយគ្រួសារមានសមាជិកតិចអាចទទួលទានបានរយៈពេលយូរហេតុនេះហើយសម្ដេចគតិប្រមរិទ្ធក៏សូមឲ្យមានការយោគយល់ពីបងប្អូនប្រជាពលរដ្ឋរងគ្រោះផងដែរ ជាថ្មីម្ដងទៀតសម្ដេចគតិប្រមរិទ្ធបានថ្លែងអំណរគុណនឹងកសិករសាជាពលសប្បុរសជនទាំងជនរួមជាតិខ្មែរនិងបរទេសដែលមានសម្ដានចិត្តជួយប្រជាពលរដ្ឋយើងដែលរងគ្រោះបាទទោះបីបងប្អូនមានថវិកាតិចតួចក្តីតែមានចិត្តស្រឡាញ់ជនរួមជាតិយើងទន្ទឹមនឹងនេះសូម្បីតែសប្បុរសជនជាជនបរទេសសោតសាតក៏គេមានចិត្តអាណិតស្រឡាញ់ប្រជាពលរដ្ឋកម្ពុជាយើងដែរ ໂດຍទៅវិញមេដឹកនាំគណៈបកនយោបាយមួយនៅកម្ពុជាដែលខ្លួនជាឈាមជាប់ខ្មែរហើយតែងតែនិយាយថាខ្លួនធ្វើអ្វីៗគឺដើម្បីបំរើឆន្ទៈរាជនោះចុះហេតុអ្វីពេលដែលរាជកំពុងជួបការលំបាករងគ្រោះបែរជាមិនបានជួយរាជហើយថែមទាំងបង្កការលំបាកដល់សង្គមជាតិតើទង្វើបែបនេះវាស្របទៅនឹងអ្វីដែលខ្លួនតែងនិយាយថាធ្វើអ្វីៗដើម្បីបំរើឆន្ទៈរាជនោះដែរឬទេ ដោយនេះហើយសម្ដេចគតិប្រមរិទ្ធសូមឲ្យប្រជាពលរដ្ឋទាំងអស់គួរតែពិចារណានិងឈប់ចាញ់បោកអ្នកនយោបាយបែបមិនទៀតសម្ដេចគតិប្រមរិទ្ធបានក្រើនរំលឹកដល់ប្រជាពលរដ្ឋទាំងអស់ត្រូវប្រុងប្រយ័ត្នការពារខ្លួនពីសត្វអសិរពិសជាពិសេសមុនពេលគេងត្រូវពិនិត្យមើលគ្រប់ទីកន្លែងព្រោះថាពេលទឹកជំនន់សត្វដែលមានពិសទាំងអស់បាត់បង់ទីជម្រក របស់វាហើយវាអាចមកជ្រកកោនក្នុងផ្ទះរបស់យើងគ្រប់គ្នាហើយបើមិនប្រយ័ត្នអាចបណ្ដាលឲ្យមានគ្រោះថ្នាក់ដល់ជីវិតទន្ទឹមនឹងនេះត្រូវយកចិត្តទុកដាក់លើបញ្ហាអនាម័យជាប់ជាប្រចាំដោយត្រូវពិសាទឹកឆ្អិនជៀសវាងមានជំងឺនឹងកាត់ផ្សេងៗដែលនាំឲ្យខាតបង់ពេលវេលានិងថវិកាក្នុងពេលដែលយើងកំពុងតែជួបការលំបាកខ្វះខាតបណ្ដាលមកពីគ្រោះធម្មជាតិនេះ ប៉ុន្តែប្រសិនបើបងប្អូនមានជំងឺត្រូវប្រញាប់ទៅកាន់មន្ទីរពេទ្យឬមណ្ឌលសុខភាពដើម្បីទទួលបាននូវការពិនិត្យព្យាបាលពីគ្រូពេទ្យកុំទុកឲ្យជំងឺមានសភាពធ្ងន់ធ្ងរពិបាកក្នុងការព្យាបាលជាពិសេសបងប្អូនស្ត្រីមានផ្ទៃពោះត្រូវទៅពិនិត្យផ្ទៃពោះឲ្យបានត្រឹមត្រូវតាមការកំណត់របស់វេជ្ជបណ្ឌិតជៀសវាងមានគ្រោះថ្នាក់ពេលសម្រាល ក្នុងឱកាសនេះដែរសម្ដេចគតិប្រមរិទ្ធប្រធានគណៈកម្មការក្រហមកម្ពុជាក៏បានស្នើឲ្យអាជ្ញាធរខេត្តប៉ៃលិន ត្រូវត្រៀមពូជស្រូវនិងដំណាំផ្សេងៗសម្រាប់ប្រជាពលរដ្ឋបង្កបង្កើនផលពេលដែលទឹកស្រកដើម្បីបង្កើនជីវភាពគ្រួសាររបស់បងប្អូនឲ្យមានលំនឹងឡើងវិញក្នុងពេលអនាគតសម្ដេចគតិប្រមរិទ្ធបុរិនហ៊ុនសែននិងប្រតិភូអមណាបានអញ្ជើញចែកអំណោយជូនដល់ប្រជាពលរដ្ឋរងគ្រោះទាំង 2,186 គ្រួសារដែលក្នុងនោះមកពីស្រុកសាលាក្រៅមានឃុំស្ទឹងត្រង់ចំនួន 1,161 គ្រួសារមកពីឃុំសាលាក្រៅចំនួន
ប្រាំរយពីរគ្រួសារឃុំស្ទឹងកាញ់ 184គ្រួសារឃុំអូអណ្ដូងខ្សែ16គ្រួសាររីឯក្រុងប៉ៃលិនមានមកពីសង្កាត់ប៉ៃលិនចំនួន63គ្រួសារសង្កាត់អូតាវ៉ៅ 76គ្រួសារនិងសង្កាត់ទួលវាជិត75គ្រួសារដោយក្នុងគ្រួសារនីមួយៗទទួលបានអំណោយមួយស្ទួជាអង្គរ 25 សូមបញ្ជាក់ថាស្បៀងសម្ភារៈដែលនាំយកមកចែកជូនប្រជាពលរដ្ឋក្នុងថ្ងៃនេះគឺជាអំណោយរបស់សប្បុរសជនផ្ដល់ជូនតាមរយៈកិច្ចខិតខំកម្ពុជាដែលឡែកអង្គជាអំណោយរបស់រាជរដ្ឋាភិបាលកម្ពុជាក្រសួងការបរទេសថៃតាមរយៈស្ថានទូតកម្ពុជាប្រចាំនៅទីក្រុងបាងកកសមាគមជាតិកិច្ចខិតខំចិនតាមរយៈស្ថានទូតចិនប្រចាំនៅកម្ពុជាលោកអញ្ញាលឹមរស់និងលោកជំទាវប្រធានក្រុមប្រឹក្សាភិបាលក្រុមហ៊ុនស៊ីម៉ងកម្ពុជាចក្រីទ
song apibal khai sim riep mulithi sangkru ko ma pipop lok nai prateh malaysi mulithi lok chumtiu phariya niyok ratthamantrai opak niyok ratthamantrai nang ratthamantrai nai prateh malaysi krom hun srabia tiger nang lok chumtiu ongnya mahavasika thomadit nyak muntha ri ai tuk borosot chi amnoy robos krom hun srabia angko nang saprachun muoy chumnun tiet ដោយឡែកប្រជាពលរដ្ឋរងគ្រោះទាំង2186គាត់ទទួលបានអំណោយដល់ថ្លៃថ្លារបស់សម្តេចអគ្គមហាសេនាបតីឌីជហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចកតេប្រធមនុតបុរនីជាគណៈសំមួយដុំនិងថាវិការចំនួន
ក្នុងឱកាសមានវត្តមានក្នុងពិធីចែកអំណរមនុស្សធម៌នៅលើទឹកដីខេត្តប៉ៃលិនីដែរសម្ដេចកតេប្រមនុស្សបរិហ៊ុនសែននិងប្រតិភូអំណរបានអញ្ជើញបូជាទៀនធូបចំពោះព្រះពុទ្ធរូបស្នងអង្គព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនៃយើងនៅលើព្រះវិហារដើម្បីរំលឹកនឹកដល់គុណបុណ្យព្រះរតនត្រ័យតាមប្រពៃណីព្រះពុទ្ធសាសនាព្រមទាំងបាននាំយកនៅទេយទាននិងគ្រឿងឧបភោគបរិភោគក្នុងនោះមានអង្គ 550 kg/m/d/k/3/k/ទឹកសុទ្ធ5/k/ទឹកក្រូច5/k/និងបច្ច័យ3លានរៀលដែលជាការបរិច្ចាគផ្ទាល់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចកតេប្រមនុស្សប្រគេនព្រះសង្ឃវត្តសាមគ្គីគិរីសំរិទ្ធស្ថិតក្នុងឃុំសាលាក្រៅព្រមទាំងបវរណាចតុបច្ច័យប្រគេនព្រះសង្ឃ41អង្គទៀតក្នុង 1 អង្គ 1 អង្គបច្ច័យ10000រៀល ជូនតាជាយជីក្នុងម្នាក់ម្នាក់ទទួលបានក្រណាត់សម 1 ដុំនិងថវិកា 20000 រៀល ក្នុងជំនួបពិភាក្សាជាមួយគណៈប្រតិភូអធិការកិច្ចរដ្ឋាភិបាលនៃសាធារណរដ្ឋសង្គមនិយមវៀតណាមដឹកនាំដោយអាដាមមានចិនបិញអាកេរងអធិការកិច្ចរដ្ឋាភិបាលវៀតណាមការពីព្រឹកថ្ងៃទី23ខែតុលាអាដាមទេពងួនអនុប្រធានទី2ប្រសិទ្ធិបានសម្ដែងនឹងការសើទោដល់កិច្ចសហប្រតិបត្តិការទ្វេភាគីដ៏ល្អប្រសើររវាងស្ថាប័នអធិការកិច្ចនៃប្រទេសទាំងពីរកម្ពុជាវៀតណាម អាដាមទេពងួនបានថ្លែងនឹងការដឹងគុណចំពោះបក្សរដ្ឋប្រជាជននិងកងទ័ពវៀតណាមដែលបានជួយរំដោះប្រជាជនកម្ពុជាឲ្យរួចផុតពីរបបខ្មែរក្រហមថ្ងៃទី7ខែមករាឆ្នាំ1976អាដាមអនុប្រធានទី2ប្រសិទ្ធិក៏បានសម្ដែងនឹងការអបអរសាទរដល់ភាពជឿនលឿននៃកិច្ចសហប្រតិបត្តិការលើកិច្ចការអធិការកិច្ចរវាងប្រទេសទាំងពីរតាមរយៈកិច្ចសហប្រតិបត្តិការដ៏ល្អនេះ ភាគីវៀតណាមបានទទួលយកមន្ត្រីអធិការកិច្ចកម្ពុជាជាច្រើនអ្នកទៅធ្វើការបណ្ដុះបណ្ដាលនៅសាធារណរដ្ឋសង្គមនិយមវៀតណាមផងដែរអាដាមមានចិនបិញក្នុងនាមរដ្ឋាភិបាលវៀតណាមបានសម្ដែងនៅការអបអរសាទរដល់ជ័យជំនះរបស់គណៈបកប្រជាជនកម្ពុជាក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5កាលពីថ្ងៃទី23ខែកក្កដាឆ្នាំ2013កន្លងទៅនេះ ជាមួយគ្នានេះដែរវៀតណាមក៏បានចូលរួមសោកស្ដាយចំពោះប្រជាជនកម្ពុជាដែលកំពុងជួបប្រទះនៅគ្រោះទឹកជំនន់ទៀតផងក្នុងឱកាសដែលប្រជាពលរដ្ឋជាពុទ្ធសាសនិកជនកំពុងចូលរួមប្រកបដោយសទ្ធាជ្រះថ្លាផ្ដើមជាអង្គកឋិនទានដើម្បីដង្ហែទៅកាន់ទីអារាមនានាទូទាំងព្រះរាជាណាចក្រកម្ពុជានោះដោយឡែកអាដាមត្រាំអ៊ីតឹករដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូននិងលោកជំទាវព្រមទាំងបុត្រ រួមនឹងអាដាមលោកជំទាវជាថ្នាក់ដឹកនាំនិងមន្ត្រីរាជការក្រោមអវត្តក្រសួងនិងពុទ្ធបរិស័ទចំណុះជើងវត្តបានមុនមតិគ្នាជាឯកច្ឆន្ទផ្ដួចផ្ដើមធ្វើបុណ្យកឋិនទានដើម្បីដង្ហែទៅវេប្រគេនព្រះសង្ឃដែលគង់ចាំព្រះវស្សាអស់កាលត្រីមាសក្នុងពុទ្ធសីមាវត្តអរិយ្យមគិរាមហៅវត្តដំដែកស្ថិតក្នុងភូមិគោកណាំងឃុំតាំងក្រសាំងស្រុកទឹកផុសខេត្តកំពង់ឆ្នាំង ពិធីបុណ្យកឋិនទាននេះបានប្រព្រឹត្តតាមគន្លងប្រពៃណីព្រះពុទ្ធសាសនាដោយនៅវេលាម៉ោង3រសៀលថ្ងៃសុក្រ6រោចខែអាសត់ឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2566ត្រូវថ្ងៃទី23ខែតុលាឆ្នាំ2013ជួបជុំពុទ្ធបរិស័ទជិតឆ្ងាយនៅគេហដ្ឋានអាដាមត្រាំវិទឹកស្ថិតក្នុងខណ្ឌទួលគោករាជធានីភ្នំពេញដើម្បីប្រពៃណីក្រុងពលីប្របបុត្រនមស្ការ ព្រះរតនត្រ័យនិងនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនិងសម្ដែងធម្មទេសនាតមកនៅវេលាព្រឹកថ្ងៃសៅរ៍7រោចខែអាសត់ឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី26ខែតុលាឆ្នាំ2013អាដាមត្រាំវិទឹកនិងលោកជំទាវព្រមទាំងបុត្ររួមនឹងអាដាមលោកជំទាវជាថ្នាក់ដឹកនាំនិងមន្ត្រីរាជការក្រោមអវត្តក្រសួងជាម្ចាស់ផ្ដាំបុណ្យ
nâng put bồ đồ sát chùm nọt chương vua tàng ớt bàn đồng hai ông cả thân ở tiến tôi vui bồ kênh bà sông đại cung trăm bà vật xá ở cả trời mía khănông put sư mà vua a rây mẹ kê rám hai vua đồng đại đợi bàn đồng hai ông cả thân ở tiến bồ tạc sân bây chùm bà vật hía đàm bây vui bồ kênh bà sông kra krong chỉ cách bần chọc cam vị thị bồn Số mình chạy thả bốn cả thân ở tiền này, bốn bộ sát dưỡng tăng tài bộ rộp thuốc chơi rồi chân nắm. Tạm bộ đời cả, đại mưu dạng về mùi khái, bốn cứ chạp vì thằng ngày, mùi rồi khai sọt rồi hốt đo thằng ngày đọc rạm cát khai cả đất. Hồi bốn cả thân ở tiền này, miên anh đi xong bốn khu bộ phốt bốn cứ. Nẹp đàm cổ sang ông cả thân ở tiền từ tù bàn anh đi xong rạm giáng. Rì ai bà xong từ tù kra krong ông cả thân ở tiền này, có từ tù bàn anh đi xong rạm giáng đại. Bọn tốt bị thư phụ cách tạm bộ phê ni bà phút đất sạch ná nơi lưu bà vị hiệu rình mốc. Adam trả mệt tật nâng lục chùm tiêu bà rộng tạc bột. Rùm nâng Adam lục chùm tiêu chi thân đặc nguồm. Nâng môn trì chạc ca rộng ở vạc rộng xuống chi nạ bà đàm bốn. Nâng bút bà rộng sát chùm nọ chương vọt đặc ọ. Bàn vê ông cả thân ở tiến nâng bà cháy sẵn cọt trái chùm nuồn. Cao sắp bày liền riêng, nâng bàn bà kết bà cháy đòi vọt chùm nuồn đặc bốn. Đòi vọt ní mùi nhầm mùi cho tu bàn bà cháy bà mùi liền riêng. Sở bà cháy đặc ọ, chùm nuồn mơ rơi chất sắp bàm bì liền riêng. ក្នុងឱកាសនេះអាដាមត្រាមីតឹកនិងលោកជំទាវក៏បាននាំយកនៅអំណោយអនុស្សាវរីយ៍រួមមានក្រណាត់សសរងសៀវភៅ៣៤និងថវិកាចែកជូនដល់យាយជីតាជីគណៈកម្មការវត្តសសានុសិស្សលោកគ្រូអ្នកគ្រូក្រុមគ្រូពេទ្យក្រុមយុវជនសហភាពសហព័ន្ធកម្ពុជានិងសមាជិកកាពីផងដែរនៅព្រឹកថ្ងៃទី២៦ខែតុលាឆ្នាំ២០១៣អាដាមសុយារ៉ាតំណាងរាស្ត្រមណ្ឌលព្រះវិហារអាដាមចៅសុផុន ទីប្រឹក្សាអមទីស្តីការគណៈរដ្ឋមន្ត្រីនិងអាដាមសុកសូកានតំណាងយុវជនខេត្តតាកែវបានអញ្ជើញចូលសួរសុខទុក្ខប្រជាពលរដ្ឋចំនួនជាង១៣០០គ្រួសារនៅឃុំកំពង់ក្រសាំងក្នុងស្រុកបូរីជលសាខេត្តតាកែវព្រមទាំងបាននាំយកអង្គរទឹកស៊ីអ៊ីវថាវិការនិងសរុងចែកជូនប្រជាពលរដ្ឋជាអំណោយសង្គ្រោះបន្ទាន់បន្ទាប់ពីអាដាមចៅសុផុន មានប្រសាសន៍លើកឡើងថារដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំដ៏ឈ្លាសវៃរបស់សម្តេចអគ្គមហាសេនាបតីរាជហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានធ្វើឲ្យប្រទេសជាតិមានការរីចម្រើនរហូតមកដល់សព្វថ្ងៃនេះរួចមកអាដាមសូជារ៉ាបានពំនាំប្រសាសន៍សួរសុខទុក្ខពីសម្តេចអគ្គមហាធម្មពុទ្ធិសាជាស៊ីមប្រធានប្រសិទ្ធិសម្តេចអគ្គមហាពញាចក្រីហេសំរិនប្រធានរដ្ឋសភា សម្តេចអគ្គមហាសេនាបតីរាជហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជូនចំពោះប្រជាពលរដ្ឋរងគ្រោះទាំងអស់និងចូលរួមរំលែកការលំបាកជាមួយប្រជាពលរដ្ឋដែលកំពុងជួបប្រទះបញ្ហាទឹកជំនន់អាដាមសូជារ៉ាបានសន្យាថានៅរវាងឆ្នាំ២០១៤និងឆ្នាំ២០១៥ផ្លូវចម្ងាយ៨គីឡូម៉ែត្រកន្លះនឹងត្រូវសាងសង់រួចពេលនោះប្រជាពលរដ្ឋឃុំកំពង់ក្រសាំងនឹងមានផ្លូវធ្វើដំណើរដោយមិនចាំបាច់ធ្វើដំណើរតាមទូក ដោយពេលនេះទីទេអាដាមសូជារ៉ាបានវិរំលាយខ្ពស់និងកោតសរសើរដល់អាជ្ញាធរដែនដីនិងកម្លាំងប្រដាប់អាវុធថ្នាក់មូលដ្ឋានសហការគ្នាបានល្អជួយសង្គ្រោះប្រជាពលរដ្ឋបានទាន់ពេលវេលាដោយមិនប្រកាន់ពូជសាសន៍ឬនិន្នាការនយោបាយឡើយដោយអនុវត្តតាមអនុសាសន៍របស់សម្តេចតេជោហ៊ុនសែនអាដាមសូជារ៉ាបានណែនាំដល់អាជ្ញាធរខេត្តស្រុកឃុំភូមិគ្រប់លំដាប់ថ្នាក់ នឹងគោកម្លាំងប្រដាប់អាវុធទាំងអស់ឲ្យប្រចាំការជួបជាប្រចាំនិងចោះជួយប្រជាពលរដ្ឋដែលរងគ្រោះត្រូវត្រៀមលក្ខណៈឧបករណ៍មធ្យោបាយនិងកម្លាំងនគរបាលដើម្បីឆ្លើយតបនឹងសង្គ្រោះប្រជាពលរដ្ឋបានទាន់ពេលវេលាដូចជាកម្លាំងអន្តរាគមន៍ត្រៀមពេទ្យចុះពិនិត្យព្យាបាលដល់ប្រជាជននៅទីទួលសុវត្ថិភាពនិងចែកអំណោយសង្គ្រោះបន្ទាន់ជាបន្តបន្ទាប់ ទន្ទឹមនេះអាដាមក៏បានណែនាំដល់បងប្អូនប្រជាពលរដ្ឋត្រូវយកចិត្តទុកដាក់ពីសុខភាពគឺត្រូវរស់នៅស្អាតហូបស្អាតផឹកស្អាតដើម្បីជៀសវាងការកើតជំងឺដង្កាត់ផ្សេងៗថ្ងៃទី 25 ខែតុលាឆ្នាំ2013អាដាមនាយដំសំណីមានសុភាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការកងទ័ពជើងគោកបានអនុញ្ញាតឲ្យលោកវរៈសំណីឯកអង្គ យ៉ៃអូអនុពន្ធយោធានៃសហភាពមីយ៉ាន់ម៉ាថ្មីប្រចាំនៅប្រជាជាតិកម្ពុជាចូលជួបសម្ដែងការគួរសមនៅបញ្ជាការដ្ឋានកងទ័ពជើងគោកលោកវរៈសណៃឯកអង្គយ៉ៃអូបានបដិញ្ញាចិត្តបន្តកិច្ចសហការល្អជាមួយគ្រប់ស្ថាប័ននៃកងយុទ្ធពលខេមរៈភូមិន្ទពិសេសកងទ័ពជើងគោកដោយខិតខំដកស្រង់បទពិសោធន៍ការងារនិងសហការរៀបចំទម្រង់បែបបត់
ក្រុមហ៊ុនចិនបានដង្ហែអង្គការធនធានទៅវិញប្រកាសកិច្ចសហប្រតិបត្តិការដើម្បីជំនងមិត្តភាពសាមគ្គីភាពរវាងកងទ័ពយើងទាំងពីរកម្ពុជាមីយ៉ាន់ម៉ាកាន់តែល្អប្រសើរឡើងថែមទៀតក្នុងបេសកកម្មការទូតរបស់លោកនៅកម្ពុជា មានប្រសាសន៍សំណេះសំណាលក្នុងឱកាសនោះអាដាមនីអាដាមសំណេះមានសុភាបានសម្ដែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះថ្នាក់ដឹកនាំនៃកងទ័ពមីយ៉ាន់ម៉ាដែលបានឧបត្ថម្ភការហ្វឹកហ្វឺនជូនក្រុមកីឡាបាញ់កំភ្លើងដែលកងទ័ពជើងគោកម្ពុជាមុនការបើកប្រកួតAAOM 23ដែលមីយ៉ាន់ម៉ាទទួលធ្វើជាម្ចាស់ផ្ទះនៃការប្រកួត អាដាមក៏បានគូបញ្ជាក់ពីសភាពការក្នុងតំបន់ដែលបណ្ដាប្រទេសក្នុងតំបន់អាស៊ានបានបដិញ្ញាចិត្តនីឆ្នាំ2015មកនេះជាប្រទេសអាស៊ានតែមួយវាសនាតែមួយគឺយើងខិតខំរក្សាចំណងមិត្តភាពសាមគ្គីភាពកិច្ចសហប្រតិបត្តិការរួមគ្នាកាន់តែល្អថែមទៀតចំពោះកម្ពុជានៅតែរក្សាជំហរសន្តិភាពជាមួយបណ្ដាប្រទេសក្នុងតំបន់ពិសេសប្រទេសជិតខាងធ្វើឲ្យព្រំដែនជាព្រំដែនសន្តិភាពមិត្តភាពសហប្រតិបត្តិការនិងការអភិវឌ្ឍអាដាមនីដាមស្នីមាន
ដើម្បីអភិវឌ្ឍប្រទេសជាតិនិងបន្តកាត់បន្ថយភាពក្រីក្រជូនប្រជាជនក៏ដូចជាបន្តធ្វើកំណែទម្រង់ក្នុងកងយុទ្ធពលខេមរៈភូមិន្ទចំពោះមុខនៃអាដាមនីដាមស្នេហ៍មីសុភីនិងចាត់តាំងមន្ត្រីយោធាក្នុងកងទ័ពជើងគោករួមសហការល្អជាមួយលោកវរៈស្នេហ៍ឯកអង្គយ៉ាអូដើម្បីឲ្យការងារសហប្រតិបត្តិការរវាងកងទ័ពជើងគោកនៃកងយុទ្ធពលខេមរៈភូមិន្ទនិងកងទ័ពសហភាពមីយ៉ាន់ម៉ាបានដំណើរការល្អនិងដោយរលូន